បាទគោរពសួស្តីជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះផងដែរបាទបាទលើកពីណែនាំពីឡានមួយគ្រឿងទៀតបាទនេះប្រភេទ5តោនឆ្នាំ05ម៉ាស៊ីនហ្គាកាបាទប្រភេទឡានកដាស់ពុនឃ្លាំងពុកម៉ែបងប្អូនបាទបាទទើបនឹងតម្លើងត្រង់រួចថ្មីថ្មីបាទសម្រាប់ពុកម៉ែបងប្អូនយើងបាទចង់បានឡានស្អាតអាចតាក់ទងមកបានបាទមកមើលបានឡានមួយគ្រឿងនេះបាទធានាសាច់ដែកស្អាតកាប៊ីនទឹកណាំស៊ីន85%បាទធានាម៉ាស៊ីនប្រអប់លេខជូន6ខែបងប្អូនបាទនេះប្រភេទខ្នាតត្រង់6ម៉ែត្រ8បងប្អូនត្រង់6ម៉ែត្រ8កម្ពស់1ម៉ែត្រ85ទទឹង2ម៉ែត្រ40បាទឡាននេះបាទប្រភេទឡានស្លឹកពុនប្រាំងខ្យល់ទាំងមុខទាំងក្រោយបងប្អូនបាទបាទឆ្នាំ05ម៉ាស៊ីនហ្គាកាបម៉ែបងប្អូនដែលតម្រូវការអីបាទអាចមកមើលបានបាទមានទីតាំងយន្តឋានសវណ្ណវគ្គដីរបស់ខ្ញុំផ្ទាល់បាទទីតាំងស្រុកអូរឹងឪខេត្តត្បូងឃ្មុំបាទនេះត្រង់ទំរៀបហើយថ្មីថ្មីបាទទើបនឹងតម្លើងរួចថ្មីថ្មីបងប្អូនបាទបើសិនជាចាប់អារម្មណ៍អីអាចមកមើលបានភ្លាមភ្លាមបាទលក់តម្លៃពិសេសបាទតម្លៃពិសេសមុនឱកាសចូលឆ្នាំខ្មែរយើងបាទនេះរៀបចំប្រព័ន្ធភ្លើងប្រព័ន្ធប្រាំងប្រព័ន្ធជិះអីអែបាទតាមមុនចូលឆ្នាំបាទព្រីផ្លាកលេខជូនបងប្អូនមកសេតបាទពណ៌បាញ់ឆ្នាំត្រង់មកពណ៌ឡើងពណ៌ត្រង់អត់ទាន់រួចទេបងប្អូនបាទឡាននេះ2ថ្ងៃទៀតរួចឆ្នាំថ្ងៃនេះរួចឆ្នាំស្អែកចាប់បានតភ្លើងអស់ប្រព័ន្ធភ្លើងបាទឆែកប្រព័ន្ធភ្លើងប្រព័ន្ធប្រាំងជូនពុកម៉ែបងប្អូនមកសេតយកទៅប្រើឲ្យទោះចិត្តទេបាទជាងនេះមិនមិនមេជាងក្តាប់ជាងនេះអស់ឡានលក់ឲ្យទៅរូបរួចមួយគ្រឿងទៀតបងប្អូនបាទគ្រឿងនេះធានាឡានស្អាតជូនពុកម៉ែបងប្អូនអត់ឲ្យទោះចិត្តទេធានាម៉ាស៊ីនប្រអប់លេខរយៈពេល6ខែបាទពណ៌ភ្លើងពណ៌ប្រាំងពណ៌ទិនជាអីមកសេតឲ្យទោះចិត្តទេបាទបាទនេះប្រឡាក់សាក់ដីបងប្អូនតើបានលាងទឹកឯសាក់ដីបងសាច់ដែកទឹកណាំទីមកជុំមកបាទមើលប្រភេទឡានថ្មីថ្មីបាទទឹកណាំស៊ីនកាយ៉ៅស៊ីនទាំងអស់បងប្អូនបាទខាងក្នុងថ្មីបងប្អូនខ្ចីឡានគ្រឿងនេះបាទអាចទ្វារមើលបាទចេញញ៉ាំចម្ដងបងប្អូនបាទសដីតើបានជុតនេះប្រាំងខ្យល់បាទ8តកេប្រាំងខ្យល់សុទ្ធបាទបងប្អូនតម្រូវការបាទកុំភ្លេចបាទតាក់ទងមកបានវឺតលក់មុនឱកាសចូលឆ្នាំខ្មែរបាទតម្លៃពិសេសបាទព្រីផ្លាកលេខជូនបងប្អូនមកឈុតបាទព្រីផ្លាកលេខជូនពុកម៉ែបងប្អូនមកសេតបងប្អូនបាទតែបងប្អូនយើងតម្រូវការចង់បានឡានស្អាតរៀបមានគុណភាពមានស្តង់ដារត្រឹមត្រូវបាទបាទអែមបងប្អូន10ឡូអែមបាទខ្ចីថ្មីទៅប្រភេទឡានកាយ៉ៅស៊ីនមកជុំមកជុំបងប្អូនបាទកាយ៉ៅស៊ីននឹងកន្លែងមកបាទតែឆ្នាំនេះតនេះឆ្នាំស៊ីនកាប៊ីនបាទតែម៉ាស៊ីនមកផ្លេអរគុណច្រើនបងប្អូនបាទតម្រូវការមកមើលបាន